ការិយាល័យតាំងពីព្រឹកម្លេះ គាត់អត់នៅទេអញ្ចឹងអញ្ចឹងគឺគ្មានអ្នកណាទៅសួរចម្លើយគេនោះទេវីវយហើយខ្ញុំធ្វើមិនទៅលើ គឺគ្រាន់តែសួរចម្លើយធម្មតាធម្មតាបើចាប់គេបានហើយនាំទៅការិយាល័យទេ អូរឿងហ្នឹងគឺថាទៅលើខ្ញុំខ្ញុំបញ្ជូនអ្នកទៅទៅម៉ានេះ បើអញ្ចឹងខ្ញុំជួយឯង ឯងចង់ទៅណាទៅបង្ករឿងទៀតហើយហ៎ការសម្ដែងចប់ទៅហើយនៅតាក់ទងអីទៀត ហឹមពេលដែលខ្ញុំទៅដល់វាពិតជាមានបន្តហើយ ឲ្យយល់ព្រមយល់ព្រម បើពុកដឹងឯងស្លាប់ហើយ បើបងមកប្រាប់គាត់គាត់ដឹងយ៉ាងម៉េចទៅ អើណែមកស្រីអាចចង្អែនឹងវាមកហើយនោះ អញ្ចឹងទៅចាប់វាមក វាមិនចូលចិត្តមកខ្ញុំទេបងទៅវិញតឡជាងអសំទោសអីអីអេអើយមកពាំងផ្លូវខ្ញុំផងហ៎ហើយបើចង់ទៅតែមុនខ្ញុំក៏បានដែរអេមកទៀតថ្លៃផ្លូវដើរតែមិនមែនទេនឹងហ៎កុំមកលាក់ក្រោះជាមួយខ្ញុំអសោះណាខ្ញុំជាអ្នកមកពីកន្លែងផ្សេងខ្ញុំមិនស្គាល់ថាជានរណាទេចង់ប្លន់មែនទេមិនស្រួលទេអនេះ ឯងជានរណា ខ្ញុំគ្មានពេលទេទេអាបងធម្មក្បាច់គុណរបស់បងអស់ចាណាហើយដៃប្រើកម្លាំងពិតជាមានទម្ងន់មែនភ្នែកមុតដូចជាក្រាមលោកបាន200យេនហើយបងអានេះ អូវាទៅណាហើយ ឃើញវាទៅតាមផ្លូវនោះ មិនមិនប្រាប់ពីដំបូង អូយអឺឡំខ្ញុំសុំតែផឹកបន្តិចបានទេ យកទៅតាមសบาย អរគុណ អង្គុយទៅ អរគុណបាទអរគុណ ហេតុក៏មានហូរញើសច្រើនបែបនេះ ខ្ញុំមិនចង់និយាយលេងទេអឺថ្ងៃនេះខ្ញុំយល់ល្អខ្លាំងណាស់ខ្ញុំទៅជួបអ្នកលេងមកក្រាក់ហើយមិននិយាយស្អីសុកសុកនោះក៏មកវាយ